ប្រិមពុទ្ធិមេត្រីខតខ្លួនមនុស្ស4នាក់ក្នុងករណីលួចដឹកមនុស្សចេញពីភ្នំពេញទៅរតនគិរីតាមរថយន្តសាមុយដោយយកថ្លៃសេវាដឹក600ដុល្លារយងតាមការបងខុសនៅលើគណនី Facebook របស់អាយដាមខៀវកៃញ៉រ៉ិតរដ្ឋមន្ត្រីក្រសួងពលរដ្ឋបានប្រាប់ឲ្យដឹងថាសូមគោរពរាយការជូនអាយដាមរដ្ឋមន្ត្រីមេតាជ្រៀម កាលពីវេលាមោង23:30នាទីយប់ថ្ងៃទី17ខែមេសាឆ្នាំ2021ក្រ័យទទួលបានពរមៀន២អាញាធរក្រុងបានលុងភ្លៀមកំឡាំងក្រមការងារទប់ស្កាត់ជំងឺគូវីដ -19 នៅចំណុចស្ពានស្រែពងជាប់ព្រំប្រទល់ខេត្តស្ទឹងត្រែងរួមសហគមន៍ជាមួយអាញាធរដែនដីស្រុកកូនមុំបានខាត់ករណីល្មើសបំរាមឆ្លងកាត់ខេត្ត ២ភ្នំពេញទៅរតនគិរីសរុប៤នាក់តាមរថយន្តសាមួយពាក់ស្លាកលេខភ្នំពេញ 2BF 2271ចេញ2បេនព្រះកុសមៈឬបេនលោកសង់នៅភ្នំពេញដែលមានឈ្មោះដូចខាងក្រោមទី1មានឈ្មោះថាបៀនពងភេទប្រុសអាយុ33ឆ្នាំជនជាតិខ្មែរមុខរបរកម្មករបេនព្រះកុសមៈមានទីលំនៅនៅភូមិចែកជួ ខំជិញស្រុកកំពជៃមៀខេត្តព្រៃវែងជាអ្នកបើប។ទី2មានឈ្មោះញ៉ាប់គុនភេទប្រុសអាយុ38ឆ្នាំមុខរបរកម្មករពេទ្យព្រះកុសមាមានទីលំនៅនៅស្រុកបារាយខេត្តកំពង់ធំជាព្រូឡានហើយអ្នកទាំងពីរអ្នកជាកម្មករមិនមែនជាបុគ្គលិករដ្ឋនៅក្នុងពេទ្យលុកសងនោះឡើយ។ទី3មានឈ្មោះថា ទៀងចាន់នីភេទស្រីអាយុ61ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅក្នុងบ้านលุงខេត្តរតនគិរីទី4មានឈ្មោះថាប៊ុនប៊ុនរក្សាភេទប្រុសអាយុ39ឆ្នាំជនជាតិខ្មែរមានទីលំនៅនៅក្នុងบ้านលุงខេត្តរតនគិរីដែរយោងតាមរបាយការណ៍ពីក្រមការងារបានបន្តឲ្យដឹងទីថារថយន្តសាមួយនេះជាកម្មសិទ្ធិឯកជនរបស់លោកគ្រូពេទ្យម្នាក់ជាបុគ្គលិក ពេតលុកសងដែលជាអ្នកបញ្ជាស៊ីឈ្នួលដឹកមនុស្ស2រូបគឺអ្នកទី3និងអ្នកទី4នៅក្នុងតម្លៃ600ដុល្លារពីពេតលុកសងមកខេត្តរតនគិរីហើយអាញាធေါ်ក្រុងបានឡុងខាត់ឲ្យត្រឡប់មកកាន់អាញាធေါ်ស្រងកូនមុំវិញដើម្បីจัดការបន្តបច្ចុប្បន្នអ្នកទី1និងអ្នកទី2ត្រូវបានកងកំឡាំងរែកអាវុធហັດស្រុកកូនមុំ ខតខ្លួនដើម្បីធ្វើជាតាល័យស័កនឹងຈັດការទៅតាមនីតិវិធីច្បាប់ហើយអ្នកទី3និងទី4ត្រូវបានបញ្ជូនទៅមណ្ឌលជាតាល័យស័កត្រពែងក្រហមស្រុកកូនមុំដើម្បីធ្វើជាតាល័យស័កផងដែរសូមបញ្ជាក់ផងដែរថាក្រសួងសុខាភិបាលកម្ពុជាបានចេញសេចក្តីប្រកាសព័ត៌មានកាលពីថ្ងៃទី16ខែ মে សាឆ្នាំ2021កន្លងទៅនេះដោយបញ្ជាក់ថា រថយន្តកិច្លៀនសង្គ្រោះទាំងរដ្ឋនិងឯកជននៅទូទាំងព្រះរាជាណាចក្រកម្ពុជាក្រសួងអនុញ្ញាតឲ្យដឹងជញ្ជុនតែអ្នកជំន្កនិងអ្នករបួសទៅកាន់មុនទីពេទ្យឬឯកជនឬវត្ថុសំណាក់សម្រាប់យកមកវិភាគនៅតាមមន្ទីរពេទ្យរបស់ក្រសួងសុខាភិបាលប៉ុណ្ណោះហើយមិនអនុញ្ញាតឲ្យរថយន្តកិច្លៀន សង្គ្រោះទាំងរដ្ឋនិងឯកជនដឹកជញ្ជូនប្រជាពលរដ្ឋដែលជាអ្នកដំណើរជាដាច់ខាតបើពុំនោះក្រសួងនឹងຈັດការវិធានការទៅតាមផ្លូវច្បាប់សូមអាយ៉ដំរដ្ឋមន្ត្រីមេតាយជ្រាមដោយក្តីគោរពដ៏ខ្ពង់ខ្ពស់មន្ត្រីប្រមេនខេត្តរតនគិរី ជាពួកគាត់ពិតជាប្រហើនមែនតើដើម្បីលុយ600ដុល្លារសុកចិតដឹកមនុស្សពីរនាក់ចេញពីភ្នំពេញទៅកាន់ខេត្តរតនគិរីចោប្រសិនបើពីរនាក់នៅក្នុងរថយន្តនោះមានផ្ទុកโควิด -19 ហើយលួចទៅបែបនេះវាគ្រោះថ្នាក់ខ្លាំងណាស់ក្នុងការចម្លងឲ្យជំងឺโควิด -19 ទៅកันអ្នកដទៃធ្វើឲ្យកើនឡើងចំនួនអ្នកកើតโควิด -19 នៅកម្ពុជាកាន់តែច្រើនឡើង ដឹកមនុស្សតាមរថយន្តសាមួយជាការពុតណាស់ក្រមប៉ូលីសគាត់មិនហ៊ានខត់ឡើយដោយគិតថាដឹកអ្នកជំងឺឬក៏មានការចាំបាច់ណាមួយដែលត្រូវសង្គ្រោះបន្តចា៎ហើយតែកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា